រយជនដឹកប្រេងក្រឡាប់ផ្ងាជើងលើម៉ូតូកង់បីមួយគ្រឿងនិងហៀប្រេងពីពេញផ្លូវតែមិនបងកគ្រោះថ្នាក់ដល់មនុស្សឡើយ នៅវេលាម៉ោង2:30នាទីរសៀលថ្ងៃទី31ខែសីហាឆ្នាំ2023មានករណីគ្រោះថ្នាក់ចរាចរណ៍បានកើតឡើងនៅចំណតភូមិអណ្ដូងជ្រោះឃុំអំបិលស្រុកកំពង់សៀមខេត្តកំពង់ចាមដោយមានរថយន្តដឹកប្រេងមួយគ្រឿងបានក្រឡាំខណៈពេលដែលកំពុងបើកបរគេចរថយន្តឆ្លងកាត់ពីមុខមួយគ្រឿងទៀតបណ្ដាលឲ្យផ្ងាជើងលើម៉ូតូកង់បីមួយគ្រឿងហៀប្រេងពេញផ្លូវ ប្រភពព័ត៌មានពីប្រជាពលរដ្ឋនៅដំបានកើតហេតុបានឲ្យដឹងថារថយន្តដឹកប្រេងរបស់ក្រុមហ៊ុនសាគីមិញពាក់ស្លាកលេខ 4A3981 ចំនួន22000លីនបើកបោទិសដៅពីការទៅលិច មនុស្សមកដល់ចំណុចកាត់ហេតុលើផ្លូវបត់ចូលភ្នំស្រីភ្នំប្រុសរថយន្តនេះបានបើកកិច្ចរថយន្តមួយគ្រឿងទៀតដែលបម្រុងបើកឆ្លងផ្លូវបੰដាលឲ្យប្រឡាប់សង្កាត់លើម៉ូតូកង់បីមួយគ្រឿងប៉ុន្តែมันបੰដាលឲ្យមនុស្សរងរបួសឡើយតាមការបញ្ជាក់ពីតើកងរថយន្តដឹកប្រេងនេះបានឲ្យដឹងថារថយន្តផ្ទុកប្រេងចំណោះ23000លីនក្នុងនោះប្រេង xăng 8000លីននិងប្រេងម៉ាស៊ូត24000លីន ដោយឡែកក្រៅពីការដេតគេសង្កេតឃើញប្រជាពលរដ្ឋរសនៅតំបន់នោះរសនៅតំបន់នោះទាំងក្មេងទាំងចាស់ខ្លះយកកាដុងនិងខ្លះយកធុងមកដួសយកប្រេងដែលហូរទៅលើផ្លូវនោះជាមួយគ្នានោះអញ្ញាធិស្រុកកំពង់សៀមសហការកងកម្លាំងសមត្ថកិច្ចចោះអន្តរាគមស្រួរចរាចរណ៍លើដងផ្លូវនិងបានខាត់ប្រជាពលរដ្ឋ come ឲ្យនាំគ្នានៅក្បែររយុនដឹកប្រេងនោះដោយខ្លាចមានគ្រោះថ្នាក់ជាយថាហេតុកើតឡើងណាមួយ